សពម្នាក់មានភរិយាជាអ្នកមានសង្កត់កណ្ដប់តែមួយថ្ងៃប្រែពីរអ្នកភរិយាស្វាមីនឹងឯសង្កត់ឆ្លៀកវិញក៏មានតែមួយម្នាក់តែប៉ុណ្ណោះដោយឡែកតែសង្កត់កណ្ដប់ហ្នឹងពីរអ្នកមានតែមួយនឹងទៅមានឈ្មោះនឹងខ្សោខ្ចាយទៅក្នុងលោកគ្រូបន្ធុមតីថាឯកសារដកព្រៀងគឺព្រៀងនឹងមានសារដកដែលជាសម្ពុតទាំង10ហ្នឹងតែមួយផ្ទាំងតែប៉ុណ្ណោះពីរអ្នកដីប្រពន្ធហ្នឹងប៉ុន្តែថារឿងឧបនិស្ស័យដែលសន្សំក្នុងសន្តានមកការដែលផុសផលហើយនឹងត្រូវបានបន្តនៅឧបនិស្ស័យដែលជាសេចក្តីល្អហ្នឹងក៏ខំប្រឹងប្រែងដើម្បីស្ដាប់នៅព្រះធម៌ដោយថាព្រះសម្មាសម្ពុទ្ធវិបស្សីទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ក្នុងរយៈកាល7ឆ្នាំតាមលំដាប់ហ្នឹងក៏ហាក់ដូចជាថាព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមួយដងមួយដងនាំសត្វលោកឆ្លងកាត់សមុទ្រសង្សារវដ្តទៅអស់ឲ្យអណ្ដែតតាមអាកាសវេហាផុតចាកភព3នឹងចំឬថាដូចជាយកនៅភ្នំព្រះអាសុនេរុជាច្រវាក៏គោទឹកមហាសមុទ្រនឹងដោយសេចក្តីថាជាការប្រកាសនៅអមតៈធម៌គឺព្រះនិព្វាននឹងក្នុងកាលដែលឯកសារដកព្រៀមជាមួយនឹងភរិយាសន្តានាគ្នាត្រូវរើហើយនាងជាភរិយាក៏ឆ្លៀតនៅសម្ពុតរបស់ខ្លួនដណ្ដប់នៅសម្ពុតសាដករួមគ្នាជាមួយប្តីហ្នឹងឥឡូវដល់នាទីដែលគាត់ជាស្រីហ្នឹងត្រូវទៅស្ដាប់ព្រះធម៌នៅវេលាថ្ងៃក៏ដណ្ដប់ទៅជាមួយនឹងឧបាសិកាទាំងឡាយហើយដល់វេលាថ្ងៃល្ងាចក៏ពេលត្រឡប់មកផ្ទះដូច្នេះនៅពេលវេលាយប់ជាបន្តទៅហ្នឹងត្រូវនាទីរបស់អេកសាដកព្រៀមគាត់ក៏បានដណ្ដប់នៅសម្ពុតកណ្ដប់ទទួលអំពីនាងព្រះមណីជាភរិយាមកហើយក៏ទៅដប់ខ្លួនគាត់ទៅកាន់វត្តស្ដាប់នៅប្រតិកព្រះធម៌ក្នុងវេលាជប់ហ្នឹងនៅពេលដែលស្ដាប់ព្រះធម៌ពីរោះជក់ចិត្តមានបីតេកើតផ្លាស់ប្ដូរគ្នាដោយសារពីរោះនៅក្នុងព្រះធម៌ដែលបានបង្ហាញអំពីសេចក្តីពិតក្នុងរឿងជីវិតដែលប្រព្រឹត្តទៅតាមអំណាចកម្មនឹងយ៉ាងណាត្រូវជីវិតនឹងអបស្ទួរដោយកុសលថ្នាក់ទានថ្នាក់សិលបានសេចក្តីសុខផុតរបូតរួចអំពីសេចក្តីទុក្ខយ៉ាងណាយ៉ាងណាការស្ដាប់ប្រធមដោយសេចក្តីគោរពនឹងគឺមានចិត្តអំដែត្រសែតឡើងផុតអំពីបាបអកុសលផុតអំពីការគំនុំគំគួនផុតអំពីសេចក្តីប្រាថ្នាបាបទាំងឡាយផ្សេងផ្សេងនឹងបេតិកាលឡើងបន្តបន្តក្នុងវេលាបឋមយាមនៃរាត្រីនៅក្នុងពេលនោះមិនដឹងជាបានអីដើម្បីបូជាព្រះធម៌ក៏យកដៃចាក់ទាញសម្ពុតសន្តប់នឹងបំរុងបូជាព្រះធម៌គ្រាន់តែចាប់ទៀងខ្វាក់តែប៉ុណ្ណឹងមិនតន់ផុតអំពីខ្លួនផង
មច្ឆរិយៈដែលដេកសំឡំតាមសណ្ដាននៃចិត្តដែលជាប់ក្នុងសណ្ដាននឹងមកនឹងដោយអំណាចអនុស័យដែលជាបច្ច័យនឹងអនុស័យដែលដេកសំឡំនឹងបានជាបច្ច័យញ៉ាំមច្ឆរិយៈសេចក្តីកំណាញ់ដែលជាប់តាមសណ្ដាននឹងឲ្យកើតឡើងអត់ថប់ឡើងក្នុងពេលហ្នឹងចង្អុលបង្ហាញទុះនៃការធ្វើទៀងទៀតអញ្ចឹងអុលបង្ហាញទុះទុះនឹងឆ្លើមុខហ្នឹងអញ្ចឹងអុលបង្ហាញអំពីការលះបង់នៅសម្ពុតទាំង10ហ្នឹងថាយើងឲ្យទៅថាខ្លួនយើងហីទៅចុះហើយចុះនាងព្រាមណីជាភរិយានោះនាងជាស្រីនាងបានអីទាំង10ទៅក៏វាមានតែមួយអញ្ចឹងបានដល់ទៅគិតសក់សក់អញ្ចឹងទៅក៏ដាក់ដៃចុះវិញទៅដប់ទៅដប់ម្ដងទៀតទៅហ្នឹងអាហ្នឹងថ្ងៃក៏ស្ដាប់ប្រធោជាបន្តទៅនៅក្នុងពាក្យកម្ដាលអាត្រៀបហ្នឹងអាក៏មានសេចក្តីដូចអំពីបឋមយាមដែរទៀតអំពីប្រលឹកប្រមាណជាម៉ោង6ល្ងាចដល់ម៉ោង10យប់ហ្នឹងហើយបន្តទៅពាក់កណ្ដាលអត្រៀតអីហ្នឹងកើតការសម្រេចចិត្តដើម្បីនឹងខ្វាយនៅសម្ពុតសាដកហ្នឹងដល់ព្រះសម្មាសម្ពុទ្ធទសពលប៉ុន្តែមច្ឆរិយៈកើតឡើងព្រោះថាមិនបានសមុឆេតទៅដោយសត្វតាបតមៈក៏ចេះតែមានការសន្សំក្នុងសន្តានហ្នឹងមកនឹងសន្សំនៅសន្តាននឹងប្រហែលតែមានអនុស័យនឹងជាបច្ច័យណាទាំងនឹងហើយដល់តែពេលចិត្តភ្លឺយ៉ាងចិត្តព្រឺនឹងស្ដាប់ពួរនឹងមកយកវាស់ព្រឹកទាំងតាមតំណែងនឹងមកយកវាស់ព្រឹកព្រះសម្មាសម្ពុទ្ធទ្រង់ថាសម្ដែងនឹងមានពេលសម្រាកខ្លះខ្លះចឹងទៅដល់តែពេលបន្តមកយាមទី3នៃរាត្រីដែលហៅថាបច្ឆិមយាមមកយាមតែចិត្តភ្លឺប្រមាណជាម៉ោង2រំលងអាត្រៀតមកម៉ោង6ព្រឹកហ្នឹងហៅថាយាមទី3ហ៎ក៏នៅពេលហ្នឹងបន្តទី3តិកើតឡើងទទួលសេចក្តីនៃប្រធានហ្នឹងរួចស្រេចអញ្ចឹងទៅគិតថាយើងនឹងត្រូវបូជាសម្ពុទ្ធសាដកនេះដល់ព្រះដំណៀនប្រភាហើយឯរឿងយ៉ាងម៉េចអាម៉េចទៀតចាំតាមក្រោយទៅចុះដល់តែសម្រេចថារឿងអីអីទៀតចាំតាមក្រោយអាមច្ឆរិយៈហ្នឹងឆាឆៅអត់បានទេឆាឆៅរំខានអត់បានអត់បានគេថាចាំតាមក្រោយរឿងអីផ្សេងចាំតាមក្រោយឥឡូវហ្នឹងបូជាសិនដល់អញ្ចឹងទៅគិតដល់រឿងភេរយាអីណានអីក៏ផ្អាកការបូជាប្រធោអត់បានព្រោះប្រសើរក្នុងពេលហ្នឹងវាឡើងកម្រិតខ្លាំងសភាហ្នឹងវាទៅជាពាក្យលាក់ក្នុងពេលហ្នឹងទៅខ្លាំងមានកម្លាំងខ្លាំងហើយហ្នឹងថារឿងអីរឿងភេរយានាងព្រះមណីអត់អីអត់ទៅចាំតាមក្រោយទៀតហ្នឹងឥឡូវគិតពីរឿងបូជាហ្នឹងក៏ដោះវាចេញអំពីខ្លួនគាត់ហ្នឹងហើយបាត់អីស្រួលបួលក៏យកទៅដាក់ទៀបបាតមូលនៃព្រះតមេនភិយបូជាទៅយ៉ាងគិតមើលទៅដូចជាថាមិនសំណំណាស់ទាំងមិនដឹងជាតំដប់ប្រមាណត្រឡប់ប្រមាណសាសំពត់សាដកហ្នឹងហើយសត្វយុទ្ធទៅថ្វាយព្រះ
អាដឹងចឹងប៉ុន្តែរឿងសម្ពុតសម្ពុតចាស់មែនប៉ុន្តែសទ្ធាមានចាស់អីណោះទៀតនឹងសទ្ធាថ្មីចេះកើតឡើងច្បាស់ត្រឡំនឹងរឿងបំសសើវាមិនមែននៅលើសម្ពុតនឹងឯណាមិនមែនសម្ពុតចាស់បំចាស់មិនមែនសម្ពុតថ្មីបំថ្មីណារឿងបំវានៅលើតាមចេតនាឯនេះទេតាព្រោះតែនៅពេលដែលបានសម្រេចថ្វាយដល់ព្រះដំណិលុភៈស្រេចថាឈប់ជារបស់អញហើយបើជាដល់ព្រះអង្គហើយត្រឡប់ថយចេញអំពីព្រះបាទតមូលគឺព្រះបាទទានៃព្រះដំណិលុភៈមកអង្គលើអាសនៈរបស់ខ្លួនវិញខ្លួនតទេវាសម្ពុតហ្នឹងគ្រាន់តែប៉ុណ្ណឹងដាច់ស្រេចថាបើជាហើយឈប់ជារបស់អញហើយប៉ុណ្ណឹងគ្រាន់តែប៉ុណ្ណឹងក៏ស្រាប់តែស្រែកឡើងឧទានឡើងថាយើងឈ្នះហើយស្រែកដីដងទាំងជីតាំងមេជីតាំងមេជីតាំងមេណាជីតាំងប្រែថាឈ្នះមេប្រែថាខ្ញុំឬក៏យើងណាហ្នឹងខ្ញុំឈ្នះហើយខ្ញុំឈ្នះហើយខ្ញុំឈ្នះហើយស្រែកអើតែហឹកនឹងតែនឹងក្រុមតែនឹងព្រះរាជាព្រះបាទពន្ធុមតីក៏គង់ស្ដាប់ប្រធោក្នុងវាំងនូនខាងក្រោយអាសនៈរបស់ព្រះរាជានុភាក្រោយធម្មាសនៈហើយព្រះរាជាព្រះរាជានឹងមិនពេញបតីនឹងសំឡេងណាដែលស្រែកតែឈ្នះហើយឈ្នះហើយអញ្ចឹងគាត់ធ្លាប់ទៅថាអញគឺថាឈ្នះអាចស្ដាប់ដល់អញ្ចឹងទៅក៏ឲ្យរាជបរោះហ្នឹងទៅសួរមើលតើតាព្រាមហ្នឹងក៏ស្រែកឈ្នះយើងឈ្នះហើយយើងឈ្នះហើយឈ្នះអីឈ្នះណ៎ណាហើយទៅអារាជបរោះទៅសួរទៅសួរមិនទៅខ្លាំងខ្លាំងដោយគាត់ស្រែកគេសួរខ្សឹបខ្សឹបដែរទេព្រោះនៅក្នុងចំណោមបរិស័ទគ្រាន់តែក្នុងពេលហ្នឹងមានការសម្រាកការសម្ដែងប្រធមនៅមួយផ្លែប៉ុណ្ណឹងយ៉ាងទៅសួរថាម៉ែតាព្រាមតាព្រាមឯងស្រែកអីមិញឈ្នះហើយឈ្នះហើយយើងឈ្នះហើយបានអេកសាដាក់ព្រាមហ្នឹងប្រាប់ថាគេឯងផ្សេងផ្សេងលើកលែងតែខ្ញុំគេឯងហ្នឹងនិយមថាចូលកម្មសមរភូមិកម្មគ្រឿងសត្រាវុធដោយកំបិតដោយដាវដោយខាវហើយបានឈ្នះនៅស្រ្តីសង្កល់តែខ្លួនឈ្នះបន្តែការឈ្នះនេះអត់មានអស្ចារ្យទេការឈ្នះរបស់ខ្ញុំឯណាគឺបានដូចជានៅសម្ពុតសាដកតែខ្ញុំមានតែមួយប្រើប្រាស់ពីរនាក់ប្រៃប្រពន្ធនឹងដល់ព្រះទសពលដោយសារតែខ្ញុំនឹងបានស្ដាប់ធម៌ពីរោះជ្រះថ្លានឹងព្រះអង្គនឹងដែលខ្ញុំលះបង់នៅមច្ឆរិយៈនឹងខ្ញុំឈ្នះចិត្តក្តីកំណាញ់ក្នុងខ្លួនខ្ញុំណាដោយជាបកគលលើកយកនៅញញួរវៃចំកណ្ដាលក្បាលគោកាចដែលទៅដើរតាមក្រោយឲ្យទៅត្រឡប់ទៅវិញហ្នឹងយ៉ាងណាការឈ្នះរបស់ខ្ញុំហ្នឹងគឺបានវៃក្បាលនៃសេចក្តីកំណាញ់ក្នុងខ្លួនខ្ញុំហ្នឹងឲ្យវាវិលត្រឡប់លែងមកបៀតបៀនខ្ញុំបាននេះទៅជាការឈ្នះដ៏អស្ចារ្យរបស់ខ្ញុំបានតំណឹងទៅហ្នឹងតំណឹងបានតំណឹងតំណឹងរាជបរោះហ្នឹងក៏បានយកទៅប្រាប់ទូលព្រះរាជានឹងឲ្យស្ពាកប៉ុណ្ណឹងពីរស់ហើយណាស់ទៀតពាក្យរបស់ឯកសារដកព្រាមដែលមានឧបនិស្ស័យដើម្បីនឹងបាន
ជាសាវកទី3របស់ព្រះបរមគ្រូនៃយើងទាំងមើលលោកថាការដែលលោកឈ្នះនៅកិលេសហ្នឹងជាការឈ្នះដ៏អស្ចារ្យហ្នឹងដូចជាការដែលយល់នៅញញួរវៃក្បាលកោកាចេះដែលតាមមកតាមក្រោយប្រងនឹងជលប្រងនឹងបុកប្រងនឹងបៀតបៀននោះឲ្យកោនឹងវាវិលត្រឡប់រត់ទៅវិញកោនេះគឺជាឈ្មោះនៃកិលេសដែលវារំខានកុសលធម៌ណាកិលេសមានសេចក្តីកំណាញ់អីទាំងអស់អកុសលធម៌ហ្នឹងដែលវាចិត្តតាមរំខានកុសលធម៌តាំងដល់ពីប្រលប់យករហូតមកដល់ចិត្តភ្លឺឥឡូវដាក់ម៉ាំងនឹងដាក់ម៉ាំងឯងក៏មកតាមអីអាហ្នឹងដល់ប៉ុណ្ណឹងបានធ្វើទៀនបានណាអាហ្នឹងលោកនឹកឃើញឧទាហរណ៍ហ្នឹងនៅពេលដែលលោកធ្វើទៀនបានហ្នឹងហើយលោកនឹកឃើញថាកិលេសដូចជាកោកាចណាត្រូវលោកវៃឲ្យវិលត្រឡប់ក្រោយហើយគឺបានអីដែលលោកឈ្នះហើយក្នុងពេលហ្នឹងយ៉ាងដូច្នេះកណ្ដាគុណម្ចាស់ញាតិញោមបងអូនស្រីប្រុសទាំងអស់ហ្នឹងក៏អាចមានឱកាសឈ្នះនៅបាននៅកិលេសអកុសលហ្នឹងទៅអាចពីមុននឹងអញ្ជើញមកដើម្បីនឹងបំពេញនៅកុសលទាំងឡាយផ្សេងផ្សេងបានជាឱកាសជ្រោមចិត្តឲ្យឃ្លាតឆ្ងាយអំពីបាបណាទានប្របបាបច្រើនណាស់បាបក្រោតគ្រាតក៏មានបាបកណ្ដាលនោះក៏មានបាបល្អិតនោះក៏មានកណ្ដាលគុណម្ចាស់ហ្នឹងប្រព្រឹត្តបរិបត្តិធម៌សប្ដាហ៍ថ្ងៃហ្នឹងមានឱកាសអាចស្គាល់កិលេសបានច្រើនមុខច្រើនយ៉ាងណាទាំងនឹងមិនងាយបានស្គាល់មិនងាយបានឃើញទេសត្វតបពួករបស់មេដែលវាអាចរំខានកិច្ចការងារជាកុសលមិនឲ្យប្រព្រឹត្តទៅបាននោះហ្នឹងអញ្ចឹងដូច្នេះយើងអាចមានចិត្តខ្ពស់ផុតសន្តោសអំពីបាបធម៌ទាំងឡាយផ្សេងៗដោយសារការដែលថាយើងចង់រួមក្នុងការស្ដាប់ព្រះធម៌បញ្ជូនចិត្តទៅដោយស្មារតីដោយបញ្ញាតាមដំណើរការកសាងនៅបារមីរបស់ព្រះអរិយបុគ្គលនឹងចាំទៅព្រះរាជាបានជ្រាបដំណឹងនឹងអំពីរាជបរិសស្បតែមានចិត្តល្អកើតឡើងដែរជាមួយព្រះរាជាទៀតហើយតាព្រាមនេះក៏ដឹងហេតុគូណោះយើងអត់ដឹងធ្វើជាស្ដេចអត់ដឹងណោះចឹងបែចឹងរាជបរិសឯងយកសម្ពុតមួយគូនេះហើយសម្ពុតមួយសម្រាប់ស្លៀកសម្ពុតមួយសម្រាប់សណ្ដប់យកទៅបូជាដល់តាព្រាមនេះព្រោះតាព្រាមក៏ដឹងហេតុដែលគូធ្វើយ៉ាងហើយដល់បានយកទៅជូនតាព្រាមព្រាមនឹងទៅនឹងអីព្រះរាជាមានតែអត់អីត្រូវការពីណាពីណីបានព្រាមយកទៅជូនតាព្រាមតាព្រាមនឹកថាកាលតែអញអង្គុយស្ងៀមស្ងៀមព្រះរាជាមានប្រទានឲ្យអញឯណាតោះតែអញបានសរសើរគុណព្រះដ៏មានប្រភិយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះធម៌នឹងពីរងទៅបានព្រះរាជានឹងប្រទានឲ្យបើអញ្ចឹងរបស់នេះសមគួរដល់ព្រះសម្មាសម្ពុទ្ធហើយណាដែលបានមកអញនឹងដោយសារតែអញសរសើរគុណព្រះអង្គដូច្នេះគូបានដល់ព្រះអង្គក៏ថ្វាយដល់ព្រះសម្មាសម្ពុទ្ធទាំងអស់ទៀតទៅហើយរាជបរិសត្រឡប់ទៅវិញព្រះរាជាសួរថាម៉េចតាព្រាមនឹងក៏ជួយក្រាបទូលព្រះអង្គតាព្រាមយល់ប៉ុន្តែនៅថ្វាយដល់ព្រះពុទ្ធអស់ទៀតហើយអញ្ចឹងព្រះរាជាក៏នឹកជ្រះថ្លាថែមតទៅទៀតហើយព្រះរាជាមិនគិតបូជាដល់ព្រះសម្មាសម្ពុទ្ធទេទៀតគិតទៅពីបូជាដល់ឲ្យតាព្រាមហ្នឹងអញ្ចឹងលើក្រោយហ្នឹងឲ្យទៅពីគូពីគូហ្នឹងគឺសម្ពុទ្ធសម្រាប់ស្លៀកហ្នឹងពីសម្ពុទ្ធសម្រាប់ដណ្ដប់ហ្នឹងពី
អានឹងទៅជាពីគូហ่ะឲ្យទៅពីគូអញ្ចឹងឯកសារដាក់ព្រាមថ្វាយដល់ព្រះសម្មាសម្ពុទ្ធអស់ត្រឡប់មកត្រឡប់មកក្រាបទូលព្រះរាជាវិញព្រះរាជាថែម4គូតាព្រាមឯងតកែនឹងយកអញឲ្យ4គូឲ្យ4គូឯកសារដកព្រៀនបុជាដល់ព្រះដំណានប្រភេទទៀតព្រះរាជាថែមតទៅទៀតដល់ទៅ8គូថែមទៀតដល់ទៅ16គូដល់ទៅ32គូទៀតដល់ទៅ32គូឯកសារដកព្រៀននឹកថាបើអញធ្វើដូចមុនទៀតដូចជាចង់ឲ្យទៅព្រះរាជាឲ្យបើបុជា32គូដល់ព្រះដំណានប្រភេទទៀតមកលើក្រោយវា64គូហ៎បើអញ្ចឹងអាស្មាអញទុកពីគូចោះទុកខ្លួនឯងមកគូសម្រាប់ខ្លួនឯងទុកដល់នាងព្រាមណីជាប្រពន្ធនឹងមកគូចោះនឹងហើយក៏យក30គូនឹងបុជាដល់ព្រះតមានរភៈទៅណារាជបរោះក្រាបទូលដំណឹងនឹងដល់ព្រះរាជាព្រះរាជាក៏ស្ងប់តតិព្រមហើយឲ្យតាព្រាមនឹងព្រមយកហើយនឹងប៉ុណ្ណឹងចាំទៅហើយថ្ងៃបន្តបន្តមកដែលត្រូវស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងស្រាប់តែដល់ពេលរដូវខែរងាពេលហ្នឹងព្រះរាជាក៏បានជួបនឹងឯកសារដល់ព្រះទៀតកំពុងតែដណ្ដប់នៅសម្ពុទ្ធកំពលពើក្រហមសម្ពុទ្ធដណ្ដប់ហ្នឹងទៀតបុខែរងាព្រះរាជាទ្រង់ដណ្ដប់ក្នុងពេលហ្នឹងសពព្រះរាជាប្រទេសដល់ឯកសារដកព្រាមតាំងទៅពីមុនជាប់តមកប្រាណតែឃើញពុតនឹកចង់ប្រទានសេចក្តីសពឲ្យដល់ឯកសារដកព្រាមហ្នឹងក៏បានឲ្យរាជបរោះយកសម្ពុតកំពូលក្រហមហ្នឹងទៅប្រគល់ឲ្យដល់ឯកសារដកព្រាមថាទុកដណ្ដប់នៅពេលស្ដាប់ប្រធូរខែរងាឯកសារដកព្រាមបានទទួលហើយនឹកគិតថាសម្ពុតកំពលដ៏មានតម្លៃមានតម្លៃថ្លៃស្មើនឹង100,000កហបណៈទៀតសម្ពុតកំពលមួយហ្នឹងហើយមួយកហបណៈច្រើនណាស់នឹងស្មើនឹងមាសទម្ងន់បណ្ណាមាសហ្នឹងយកស្រូវ80គ្រាប់មកឆ្លឹងនឹង80គ្រាប់ស្រូវនឹងទម្ងន់បណ្ណាគិតទៅជាមាសទម្ងន់ប៉ុណ្ណឹងដែរអាហ្នឹងបានមួយកហបណៈហើយប៉ុណ្ណឹង100,000ដងទៀតសពុតហ្នឹងមានតម្លៃប៉ុណ្ណឹងស្រាប់តែគិតថាបើសពុតហ្នឹងថ្លៃអញ្ចឹងល្អអញ្ចឹងវាមកសំអីជាមួយកាយដែលស្អុយនេះយ៉ាងឯកសារដកព្រាមគិតអញ្ចឹងហ្នឹងបើអញ្ចឹងមិនសំអញដើម្បីនឹងដណ្ដប់នៅសពុតនេះទេក៏បានយកនៅសពុតកំពូលហ្នឹងទៅចងធ្វើជាពីដានលើក្រេរើលើក្រេរបស់ព្រះសម្មាសម្ពុទ្ធវិបស្សីនៅនាព្រះគន្ធកទាំងនៅព្រះគន្ធកហ្នឹងមានក្រេមួយសម្រាប់ព្រះដ៏មានប្រភាកអញ្ចឹងគ្រប់ព្រះគន្ធកហ្នឹងថ្ងៃស្រាប់តែគាត់បានឱកាសហ្នឹងយកទៅចងធ្វើជាពីដាននៅពីលើក្រេហ្នឹងពឹកនឹងរួចចឹងទៅថ្ងៃក្រោយមកព្រះរាជាពន្ធុមតីនឹងបានឱកាសទៅកល់ព្រះដ៏មានប្រភាកហ្នឹងទៅក្បែរព្រះគុណកត់ហ្នឹង
ស្រាប់តែមើលទៅឃើញដែរដែលឃើញនោះនៅក្នុងពេលហ្នឹងរស្មី6ពុលរបស់ព្រះសម្មាសម្ពុទ្ធវិបស្សីចែងចាំងរស្មីទៅចំនឹងសម្ពុទ្ធកុពលក្រហមហ្នឹងវាឆ្លោះចាំងអស្ចារ្យល្អអញ្ចឹងដែលធ្វើឲ្យព្រះរាជាសម្លឹងទៅសម្លឹងទៅមើលទៅមើលទៅក៏ឃើញនៅសម្ពុទ្ធហ្នឹងស្គាល់នៅសម្ពុទ្ធរបស់ខ្លួនហ្នឹងអីសម្ពុទ្ធនេះបើអញប្រទានឲ្យឯកសារដល់ព្រះតាហើយក៏ក្រាបទូលដល់ព្រះរាមវិភាបបិទ្ធព្រះអង្គដែលចម្ដាំងសម្ពុទ្ធកុពលនេះគឺដែលជារបស់ខ្ញុំព្រះអង្គនឹងបានប្រទានឲ្យឯកសារដកព្រៀងព្រះរាមាឧបាធិត្រង់ត្រាស់ថាមហាបព្វតិតបានបូជាដល់ព្រៀងឯព្រៀងបូជាដល់តថាគតដល់ព្រះសម្មាសម្ពុទ្ធមានប្រពុតិកាប៉ុណ្ណឹងមកនឹងធ្វើឲ្យព្រះរាជានឹងជ្រះថ្លានឹងឯកសារដកព្រៀងថែមទៅទៀតនេះគាត់នឹងធ្វើត្រូវណាឯងវាមិនដឹងអញ្ចឹងសោះនេះដល់អញ្ចឹងទៅក៏បានប្រទៀននៅរបស់ដែលសម្រាប់សំណុំរំក្នុងជីវិតនឹង8មុខមិនដឹងជាស្អីខ្លះទេគ្រាន់តែប្រាប់ថា8មុខគ្រឿងឧបករណ៍ប្រើប្រាស់ចាំបាច់សម្រាប់ជីវិតដែលរស់ណាទៀតនឹង8មុខអញ្ចឹងទៅហើយបានឲ្យ8មុខនឹងដល់ទៅ8ដងហើយ8ដងនឹងគឺផ្សេងផ្សេងគ្នារហូតដល់ទៅ8ដងនឹងដូច្នេះ8ដងប្រហែលទាំង64ឯកសារដកព្រៀមបានគិតថាព្រះរាជាប្រទានឲ្យកតិលរបស់នឹង64មុខក៏បានរៀបចំធ្វើនៅពិធីបុណ្យសាលាកភ័ទ្ធនឹងបានធ្វើសាលាកភ័ទ្ធថ្វាយដល់ព្រះភិក្ខុសង្ឃពេលដែលបានបំពេញបង្កសោជាបន្តបន្តព្រះរាជាកបរាជយហប្រតិក៏បានលើកឲ្យធ្វើជាបារោហិតរបស់ព្រះរាជានឹងបានបំពេញនៅបង្កសោរហូតអស់ជីវិតទៅក៏ទៅកាន់ទេវលោក